Confirmar. Ok, parfait. បាទសូមអរគុណបាទបន្តបន្តទៀតសូមណែនាំជូនបងកែមស៊ីនឹងចូលមកក្នុងនាមតំណាងអគ្គនបកសង្ឃស៊ីមកអរគុណលោកអសីផងហើយនៅថ្ងៃនេះលោកអ្នកស្រីម៉ៃមយ៉ានឹងមកដើម្បីពាក់ព័ន្ធអំពីការវិវត្តរបស់វត្តខ្មែរទីក្រុងឡូវែលចេញមកបាទជាបឋមខ្ញុំបាទកែមស៊ីជាគណៈកម្មការនិងជាប្រធាននៅរដ្ឋម៉ាសាយូសេតសូមថ្លែងអំណរអរគុណដល់បងប្អូនដែលបានចូលទៅរួបរមនៅកម្មវិធីចូលឆ្នាំរបស់យើងខ្ញុំកាលពីថ្ងៃទី7ថ្ងៃយប់ថ្ងៃសៅរ៍ដោយមានកម្មវិធី2យ៉ាងគឺទី1បុណ្យចូលឆ្នាំហើយបន្ទាប់មកយើងនឹងរៀបចំកម្មវិធីសមោសរទទួលឯកឧត្តមសំរងស៊ីដូច្នេះយើងខ្ញុំដែលជាប្រធាននិងជាសមាជិកសមាជិកាសូមថ្លែងអំណរអរគុណ
ចំពោះបងប្អូនទាំងអស់ដែលបានអញ្ជើញទៅក្នុងរាត្រីថ្ងៃសៅរ៍កន្លងមកសូមឲ្យបងប្អូនទាំងអស់គ្នារួមទាំងក្រុមគ្រួសារដូចជាលោកវាសនានួនអាមន្ត្រីទីប្រឹក្សាក្រុងលូវែលលោកហុងណេតសភាទីប្រឹក្សាទីក្រុងលីននិងលោកពិនសុខុននិងភរិយាប្រធានកាសែតខ្មែរប៉ូស្តលោករិទ្ធីអង្គអតីតមន្ត្រីទីប្រឹក្សាក្រសួងក្រុងលូវែលនិងបច្ចុប្បន្នគាត់ជាប្រធានខ្មែរអាមេរិកាំង TV ព្រមទាំងសមាជិកសមាជិការបស់គាត់ហើយនិងលោកសាកលព្រមទាំងអ្នកស្រីចិន្តាមនីអាខ្មែរ Temple New ហើយនិងអ្នកស្រីម៉ាយ៉ាគណៈកម្មការវត្តខ្មែរនិងលោកតាសៅខូនដែលជាចៅអធិការដ៏យូរអង្វែងមកហើយនឹងលោកព្រមទាំងអ្នកស្រីនឹងបានទៅជួយក្នុងការបោះឆ្នោតនិងជ្រើសរើសមន្ត្រីឃុំសង្កាត់នៅពេលខាងមុខគឺថ្ងៃទី3ខែ6ដូច្នេះខ្ញុំក្នុងនាមជាគណៈកម្មការរៀបចំកម្មវិធីសូមថ្លែងអំណរអរគុណចំពោះបងប្អូននិងញាតិមិត្តដែលបានអញ្ជើញទៅក្នុងថ្ងៃសៅរ៍កន្លងមកនេះសូមបងប្អូនបានប្រកបដោយពុទ្ធពរទាំង3ប្រការគឺទី1គឺសម្បត្តិមនុស្សលោកទី2សម្បត្តិទេវតាទី3គឺព្រះនិព្វានបើបងប្អូននិងអស់លោកព្រមទាំងមិត្តភ័ក្តិដែលបានរៀបរាប់ដោយខាងលើចង់ប្រាថ្នានៅពុទ្ធពរទាំងឡាយមួយណាសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាហើយជាបន្តទៅទៀតក្នុងនាមខ្ញុំបាទជាប្រធានសូមជូនកំណាបមួយដែលរៀបរៀងដោយខ្ញុំបាទយ៉ាងខ្លីសម្រាប់ជូនបងប្អូនកំសាន្តសូមអរគុណអរគុណខ្មែរអើយរៀងរាល់រូបតើអ្នកឆ្លោះគ្នាព្រោះហេតុអ្វីអ្នកឆ្លោះគ្នាអស់ដីអស់ព្រៃដូច្នេះចូលអ្នកកុំឆ្លោះចូលខំរួបរួមគ្នាដើម្បីធ្វើការឲ្យបានល្អប្រសើរសម្រាប់ជាតិនិងប្រទេសរបស់ខ្លួនដោយពាក្យខ្មែរយើងថាប្រវត្តិសាស្ត្រពងសាវតាបានចារទុកក្នុងសត្រាស្លឹករិទ្ធដូច្នេះសូមបងប្អូនទាំងឡាយកូនចៅទាំងឡាយគោរពតាមពាក្យបណ្ដាំរបស់ដូនតារបស់យើងសប្ដថ្ងៃកំពុងតែប្រែប្រួលតាំងពីធាតុអាកាសទឹកភ្លៀងនិងរដូវកាលដោយសារខ្មែរយើងបានកាប់បំផ្លាញព្រៃឈើសូមបងប្អូនទាំងអស់ជួយថែរក្សានៅសម្បត្តិធម្មជាតិនិងសម្បត្តិមនុស្សលោកដែលខ្មែរយើងពីដើមជាអច្ឆរិយប្រទេសគឺប្រទេសដ៏មានអង្គរវត្តដ៏ធំនៅក្នុងអាស៊ីប៉ែកអាគ្នេយ៍សូមឲ្យបងប្អូនទាំងអស់រួបរួមកុំឲ្យធ្វើយ៉ាងណាឲ្យប្រទេសយើងបាក់បែកព្រៃឈើអស់ធនធានធម្មជាតិសូមអរគុណសូមអរគុណបងកាន់សៀយដែលបាននាំពំនៅសេចក្តីអរគុណអំពីគណៈបករបស់បងគឺគណៈបកសតម៉ងស៊ីខ្ញុំតែអ្នកស្រីម៉ែមាយាក៏បាននាំនៅការបន្តពីការវិវត្តរបស់វត្តខ្មែរលូវែលដើម្បីឲ្យបងប្អូនទស្សនិកជនបានតាមដានយល់ស្ដាប់ឲ្យបានជ្រាបកាន់តែច្បាស់ថែមទៀតផងជួយសូមអរគុណបងរិទ្ធីសូមជំរាបសួរដល់បងប្អូនខ្មែរទាំងអស់នៅទីក្រុងលូវែលពីបានចាព្រមទាំងលោកតាលោកយាយទាំងអស់នាងខ្ញុំនឹងបង្ហាញជូននៅរូបភាពបន្តពីការសប្តាហ៍មុនគឺប្លង់របស់យើងនេះជាគំនូរបង្ហាញនៅចុងក្រោយដែល architect 41 42បានធ្វើឡើងនាងខ្ញុំនឹងសុំបង្ហាញនេះជាគំនូរដែលបានធ្វើឡើងសម្រាប់គឺនេះជាព្រះវិហារខាងលើជាន់ទី2គឺសាលាឆាន់ហើយនឹងជាន់ទី3គឺកន្លែងមណ្ឌលវប្បធម៌ខ្មែរចាហើយនេះជាព្រះពុទ្ធរូប 84,000 យើងនឹងមានការ
ធ្វើយុទ្ធនាការនៅក្នុងថ្ងៃចូលឆ្នាំខាងមុខនេះសូមលោកតាលោកយាយជ្រាបហើយគំនូរប្លង់នេះយើងនឹងមានតាំងនៅក្នុងថ្ងៃធ្វើបុណ្យហើយសូមអញ្ជើញអស់លោកលោកស្រីចូលរួមក្នុងពិធីចូលឆ្នាំខាងមុខនេះឲ្យបានច្រើនកុះកព្រោះយើងមានយុទ្ធនាការដើម្បីរកថវិកាមកសាកសងអាគារដែលអស់តម្លៃ10,000,000 ដុល្លារនេះហើយសូមឲ្យចុះនៅក្នុងវេលាម៉ោង 7:11 នាទីថ្ងៃសៅរ៍យើងមានកម្មវិធីបាំងស្គូលយើងមានរបាំអង្គរដាន់ទ្រូបស៍ហើយយើងមានមកយើងមានក្រុមតន្ត្រី Fanta ហើយ Band និងក្រុមតន្ត្រី SK Band នឹងចូលរួមនៅក្នុងថ្ងៃសៅរ៍ក្នុងថ្ងៃអាទិត្យទី15យើងមានកម្មវិធីបាំងស្គូលមានឆយ៉ាំមានរបាំអង្គរ Troop Dance ហើយនឹងមានយុទ្ធនាការអំពីព្រះ 84,000 ផងហើយមានក្រុមល្ខោនពីរស្មីខេមរានឹងមកសម្ដែងជូនអស់លោកលោកស្រីបន្ទាប់មកយើងមានធ្វើកម្មវិធីស្រង់ព្រះហើយនឹងចុងក្រោយបង្អស់គឺក្រុមតន្ត្រី Fanta Bands ហើយនឹង SK Fanta Bands ប្រគំជូនអស់លោកលោកស្រីឆ្នេះនាងខ្ញុំសូមគោរពអញ្ជើញអស់លោកលោកស្រីចូលរួមឲ្យបានច្រើនកុះកដើម្បីសម្ដែងនៅការគ្រប់គ្រងធ្វើឲ្យទីកន្លែងយើងដែលនឹងកសាងព្រះវិហារកុដិសាលានៅខាងមុខនេះបានមានការរុងរឿងទៅមុខចាសូមអរគុណសូមអរគុណអស័យមមយ៉ាក្នុងដែរតាំងនេះខ្ញុំជាជួបមុខឲ្យគណៈកម្មការវត្តត្រៃរតនារាមខាងលើដែរសូមអញ្ជើញអស់លោកលោកស្រីមកចូលរួមពិធីបុណ្យចូលឆ្នាំខ្មែរដែរនៅឯវត្តត្រៃរតនារាមគឺចាប់ដើមពីវិញ្ញាណទី13ថ្ងៃសុក្ររសៀលរហូតដល់ថ្ងៃអាទិត្យដែលជាថ្ងៃបក់ឡើងស័កហើយយើងស្រង់ព្រះទាំងអស់គ្នាម្ល៉េះហើយគឺថាដូចខ្ញុំបានផ្សព្វផ្សាយថានៅគ្រប់វត្តអារាមទាំងអស់ទាំងវត្តពលិទ្ធពុទ្ធចក្រក្តីវត្តត្រៃរតនារាមក្តីហើយនិងវត្តខ្មែរលោវើក្តីមានប្រពធ្វើពិធីបុណ្យចូលឆ្នាំខ្មែរគ្រប់វត្តម្ល៉េះហើយបងប្អូនអាចមានការជៀបជំរឿសស្រឡាញ់ទៅវត្តណាក៏ទៅវត្តនោះទៅដើម្បីសូមបួងសួងទេវតាឆ្នាំថ្មីនាំមកសិរីសុខសិរីសុភមង្គលចូលដល់បងប្អូនខ្មែរយើងទូទៅគ្រប់ទីកន្លែងទាំងអស់ណាទាំងអស់បាទក្នុងដែរខ្ញុំបាទសូមក្រាបខាត់បង្គំព្រះអង្គបណ្ឌិតញ៉ាំកំតែងបានមកចូលម្ដងទៀតដើម្បីសូមសួរព្រះអង្គអំពីហេតុអ្វីបានជាខ្មែរយើងប្រព្រឹត្តធ្វើពិធីបុណ្យចូលឆ្នាំខ្មែរជារងឆ្នាំហើយមានថ្ងៃឡើងស័កមានថ្ងៃចូលចេះមួយចុះមួយព្រះអង្គសូមជួយបញ្យលផងហើយជួយណែនាំពីពិធីបុណ្យផ្សេងៗប្រព័ន្ធនៅពេលនេះខ្មែរមកបងតអរគុណជាដំបូងចំកណ្ដាសូមថ្វាយបង្គំព្រះតេរានុតេរៈគ្រប់ព្រះអង្គសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបាននឹងកំពុងទស្សនានៅកម្មវិធីទូរទស្សន៍ល្ងាចនេះ
ថ្ងៃនេះអាត្មាភាពមានកិត្តិយសដោយកម្មវិធីទូរទស្សន៍សំឡេងខ្មែរអាមេរិកបាននិមន្តអាត្មាមកចូលធ្វើកិច្ចសម្ភាសន៍ខ្លីដែលតកតងទៅលើកម្មវិធីបុណ្យចូលឆ្នាំពោលពិធីបុណ្យចូលឆ្នាំគឺជាប្រពៃណីជាតិរបស់ខ្មែរយើងដែលមានពីយូរលង់ណាស់មកហើយហើយពិធីបុណ្យចូលឆ្នាំនេះគឺជាការប្រារព្ធនៅខួបវិលជុំនៃខែឬក៏ថ្ងៃដែលយើងបានកំណត់ទុកមកគឺមួយឆ្នាំមាន12ខែហើយដូច្នេះហើយការចូលឆ្នាំនេះគឺជាការមកដល់ជុំនៃរយៈពេល12ខែឬក៏រយៈពេល365ថ្ងៃហ្នឹងណាបើជាការកំណត់របស់មនុស្សយើងគឺថាមួយឆ្នាំមាន365ថ្ងៃឬក៏12ខែនេះជាការទៀងទាត់ប៉ុន្តែគាត់ថាកំណត់ពេលវេលានៃការចាប់ផ្ដើមនៅខែណាមួយនោះគឺថាមានលក្ខណៈខុសៗគ្នាទៅតាមជាតិសាសន៍នីមួយៗណាឧទាហរណ៍ខ្មែរយើងចាប់ផ្ដើមចូលឆ្នាំនៅថ្ងៃ13ខែមេសាណាតើតាមសុយៈគតិចិនទៅចូលនៅខែកុម្ភៈអីចឹងទៅបាទហើយខាងអឺរ៉ុបខាងអាមេរិកអីចឹងចូលនៅខែ12ខែ1អីហ្នឹងបងជាការវិលជុំនៃឆ្នាំបងណាស់បងមានសំណួរចង់សួរបងទេបងបាទបងគេខ្ញុំសូមមកបាយចូលផងទៅទឹកនេះអើកាថាហ្នឹងដូចខ្ញុំអង្គុយក្អីជាមួយដៃគុណសុំមកគ្រាន់តែជាកលតិសៈទេបាទយើងដូចជិះឡានអញ្ចឹងយើងជិះជាមួយគ្នាប៉ុន្តែនៅក្នុងវត្តខ្ញុំត្រូវតែអង្គុយខាងក្រៅប៉ុន្តែសូមអភ័យទោសដោយសារកម្មវិធីរបស់យើងមិនបានប្រុងប្រៀបជាមួយពេលខ្ញុំដាក់មកអង្គុយហើយបាទខ្ញុំនឹកឃើញថាមានការខុសឆ្គងបាទបន្តទៅនេះខ្ញុំគិតថាសូមរំលឹកផងដែរថាចូលឆ្នាំថ្មីតរប្រហែលថ្ងៃនេះគឺជាចូលឆ្នាំរបស់ខ្មែរយើងដែរយើងប្ររពរៀងរាល់ឆ្នាំហ្នឹងដូច្នេះខ្ញុំសូមអង្វរឲ្យបងប្អូនយើងខ្មែរយើងទាំងអស់នៅស្រុកនេះក៏ដោយនៅស្រុកខ្មែរយើងក៏ដោយឲ្យចេះស្រឡាញ់គ្នាឲ្យចេះស្រឡាញ់សង្គមខ្មែរយើងរួមរួមសាមគ្គីគ្នាហើយបើមានការអន់គ្នានៅឆ្នាំនេះសូមឲ្យបោះបង់ចោលនឹងគំនុំគុំគួនហ្នឹងឲ្យរាប់អានគ្នាសាថ្មីឡើងវិញដែរបាទដោយសារកម្មវិធីយើងមានពេលវេលាតិចពេកដោយចាស់ខ្ញុំសូមសង្ខេបត្រឹមនឹងចាស់សូមបងសម្មតិថាថ្ងៃឡើងស័កបងសូមតើមុនបងថ្ងៃឡើងស័កបងតើថ្ងៃឡើងស័កនេះខ្មែរយើងមានប្រើស័កស័កនេះមិនមែនជាបុណ្យស័កឋានៈអីទេស័កនេះមកពីភាសាសាដើមថាសក្កៈណាសក្កៈហ្នឹងប្រែថារយៈពេលឬក៏យុគកសម័យឬក៏ពេលវេលាអីអញ្ចឹងសក្កៈហ្នឹងដូច្នេះនេះជាវិធីរាប់មួយនៅក្នុងផ្នែកចន្ទគតិតោះសក្កៈហ្នឹងគឺការវិលជុំដែរបងដូច្នេះដូចយើងហៅថាឯកសៈតោសៈប្រៃសៈអីចឹងបងសៈមាន10ក៏សំរិទ្ធិសៈហើយឆ្នាំមាន12ណាសុខចុះអរគុណសុខព្រះអង្គដែលទៅវេលាយើងមានថ្មីពេកហើយមានវាគ្មានចូលច្រើនថ្ងៃនេះព្រោះជាថ្ងៃចូលឆ្នាំហើយសង្ឃឹមថាចូលឆ្នាំថ្មីចាំរងសូមនាំពំនៅសេចក្តីសុខសេចក្តីសុបាយនៅសេចក្តីចម្រើននិងសូមឲ្យបងប្អូនដែលជាអ្នកនាំខំស្វែងរកនៅសេចក្តីពិតនិងយុត្តិធម៌ក្នុងសង្គមទៅប្រមាណឲ្យមានសុខភាពល្អកម្លាំងឲ្យមោះមុតហើយសូមជំរាបផងដែរអតីតកាលជាថ្ងៃដែលសិស្សស្លាប់អស់ចូលវិស្មកាលម្ល៉េះសូមបងប្អូនកូនចៅសូមឲ្យមេត្តាប្រុងប្រយ័ត្នក្នុងការធ្វើដំណើរដើរលេងផ្សេងៗកុំឲ្យមានការគ្រោះថ្នាក់ឬក៏សុបាយព្រឹកព្រឹងឱកាសបន្តឆ្នាំខ្មែរធ្វើឲ្យគ្រោះថ្នាក់ឬក៏មានបញ្ហាដល់ក្រុមគសាររបស់យើងផងដែរបាទសម្បត្តិនិយាយខ្ញុំបាទសូមថ្លែងអង្គព្រះអង្គហើយសូមឲ្យជុំគំលីហើយសូមជូនពរអស់សូមពរគណៈផងសូមអង្គជូនពរបងសូមជូនពរញាតិញោមពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់ទាំងបងរិទ្ធីបងខាងនេះក៏ដូចជាអស់លោកបម្រើការនៅក្នុងកម្មវិធីទូទាស់នេះក្នុងឱកាសឆ្នាំថ្មីសូមទេពតាព្រះនាមកិមរាទេវីដែលត្រូវចុះមកថែរក្សាមនុស្សលោកក្នុងឆ្នាំរោងចត្វាស័កនេះសូមបាចផ្កាឲ្យពរជ័យសិរីសុខស្ដីដល់អស់លោកអ្នកទាំងអស់ពុទ្ធបរិស័ទទាំងអស់ជួបប្រទះដោយពុទ្ធពរអាយុវណ្ណៈសុខៈពលៈបដិភិណៈគ្រប់គ្នាកំបីគ្លៀងគ្លៀតឡើយសាធុសាធុសាធុសំសាធុជួនបងប្អូនទាំងអស់ដែលបានតាមដានទស្សនកម្មវិធីរបស់រាត្រីសុស្ដីហើយអតិថិជនយើងបានចូលរួមគេគឺថាមានជាថ្ងៃសម្រាប់មនុស្សហើយវាតិចតិចជុំជួបខ្ញុំដល់ទៀតបាទអរគុណThank you.
ថ្មីណាតាលុងរោមចង្វាក់តាលុងឆ្នាំថ្មីរោមកំសាន្តឆោមយងរោមបត់តាលុងគូនឹងស្រីមាននាងតាយាយសាស្រីយើងជួបគ្នាឆ្នាំថ្មីអូនបានជួបឆោមឆាយអូនមកពីឆ្ងាយក៏មែនពិតមិនស្មានថាចិត្តស្រងស្រីត្រូវចោលផងកំឡោះទីក្រុងណែភ្នំពេញជាតិសាំងថ្លៃតាលុងរោមចង្វាក់តាលុងហក់នោមអើយលោកចិត្តស្នេហាឬវាស្នាតម្រូវអើយអោជួបជួនឬវាស្នាតម្រូវអើយអោជួបជួនអោបងអើយអូនលោកស្នេហ៍បងមែនហើយបងអើយរោមចង្វាក់តាលុងឆ្នាំថ្មីរោមចង្វាក់តាលុងរោមតាលុងអើយអូនលងចិត្តស្នេហ៍ចង់គេចបាយមិនរួចគួចិត្តស្នេហ៍ទៅតាមបាត់តាលុងអើយ